គុតទន្ទាបជាងលាប្រឹងប្រហៀមចាញ់ចឹងស្មីមកជាថ្មីមកជីវិតកើតឈឺស្លាប់មិនអាចត្រឡប់វិលវិញជាថ្មីឡើយនេះជានេះសៃស្នៃមកពេលសុនមានអោយចិត្តនេះអូនសងកំពីមកជាមុនធ្លាប់ធ្វើតទុកទីរុនអាគុំខ្មៅមកបំផនអោយខចាំផឹកជាមួយខ្ញុំមកកាទេណាបងបងរវល់ធ្វើការបងមិនផឹកស្រាទេអូយផឹកតែមួយកែវបន្តិចទេបងផឹកជាមួយខ្ញុំម្ដងទៅណាបងចាំចេញទៅណាពីទៅបងរវល់ធ្វើការអូយផឹកជាមួយខ្ញុំម្ដងទៅណាបងចាំចាប់ទុកថាជាការអបអរដល់ខ្ញុំក៏បានដែរអបអរឬអីខ្ញុំសម្រេចចិត្តត្រឡប់ទៅក្រៅប្រទេសវិញហើយចាប់ទុកថាផឹកជូនដំណើរខ្ញុំហើយខ្ញុំក៏ផឹកជូនពបងនៅនាងបេឡាដូចគ្នាទាំងខ្ញុំទាំងប៉ាម៉ាក់យកព្រមស្នេហាពួកបងហើយបាទតែបងផឹកតាមកាលនេះទេណានេះបងចូលណាបងបានប្រាប់បងឲ្យមែនអត់ថាកុំឲ្យញ៉ាំអីផ្ដេសផ្ដាសបើអូនមិនអនុញ្ញាតនោះអីបងគ្រាន់តែផឹកជូនដំណើរពីទៅគេត្រឡប់ទៅបរទេសវិញឆាប់ឆាប់នេះហើយក៏ជាកែស្រាដែលគេជូនពរយើងទាំងពីរអ្នកដែរណាអូនអញ្ចឹងក៏បានអូនអាចឲ្យបងញ៉ាំបានតែអូនសូមបដូរកែវជាមួយនឹងពីទៅសិនណាយ៉ាងម៉េចបើបដូរកែវជាមួយនឹងគ្នាបែបហ្នឹងហើយហ៊ានផឹកអត់គឺមានអីអាពីទើអូអត់មានទេបើអញ្ចឹងក៏ឆាប់ផឹកទៅបង
ឆាប់ហើយទៅបាយអ៊ំអ៊ំអ៊ំខ្ញុំស្លាប់ជាមខានទេអ៊ំខ្ញុំស្លាប់ជាមខានទេខ្ញុំកំចិត្តស្លាប់ហើយណាអ៊ំវាមានរឿងស្អីកើតឡើងលោកតាមានរឿងស្អីកុំតន់អាសួរកុំតន់អាសួរហ្ឡូយ៉ាងម៉េចតាហើយស្លាប់ហើយហាអ្នកលោកចាំស្លាប់ហើយអីមិនមែនបងចាំស្លាប់ទេគឺខ្ញុំទៅវិញទេតែកំពុងតែចិត្តស្លាប់នោះអូយលោកនេះខ្ញុំខំតែភ័យអស់លីងខ្ញុំបានយកស្រាក្រហមពីកៅប្រមូលគាត់ផឹកស្រាមួយមានលាឈើមទងអាគុំហើយកែស្រាមួយទៀតគឺជាស្រាសតបងចាំរៀបនឹងផឹកហើយស្ដាប់តែនាងបេឡានៅមកទាន់ហើយនាងបេឡាក៏សុំផ្លាប់ដោកៅឲ្យកែខ្ញុំទៅបងចាំផឹកហើយកែបងចាំមកឲ្យខ្ញុំផឹកពេលនេះកែស្ដាប់តែលេឈាមទងអាគុំនោះខ្ញុំបានផឹកចូលពោះអស់ហើយតើខ្ញុំអាចស្លាប់ដែរទេអ្នកនាងទីនអូយនេះខ្ញុំឯងក៏លោកខ្ញុំបានការសន់អញ្ចឹងហ៎នេះឲ្យតែធ្វើការម្ដងណាណាលោកតែតែបរាជ័យរហូតអញ្ចឹងហ្មងអីហ៎ខ្ញុំបានការសោះធំហានណាអាកំដីនឹងបែរតែខាងងាយស្រីតែខែឯងខ្ញុំបានណាអូយនេះអ្នកនាងក្រៅពីជេនាងមិនបារម្ភពីខ្ញុំខ្លះទេអីខ្ញុំចិត្តស្លាប់ហើយអ្នកនាងទីនណែវាមិនស្លាប់ទេព្រោះអាក្បែរស្លាប់តែប៉ុណ្្នឹងឯងព្រាបផងអួតផងតែប៉ុណ្្នឹងបានហើយអ៊ំមនុស្សស្អីគ្មានបានការអីសោះចំណាក់ណាស់តែអាខាងថ្ងៃស្រីយើងណាស់ខំជិះចែកលើគេអាភីតទ័រឈួតឯងកុំថាអាភីតទ័រអីគេខំណាស់ហើយបើហេតុជាប្រេងវាសនាមិនតម្រូវឲ្យយើងជិះគូជាមួយនឹងបងចាំទៀតទេអេនេះឯងហើយណាលោកចាំធ្លាប់ជិះគូប្រេងនឹងគ្នាមែនទេខ្ញុំស្លាប់មិនខានទេខ្ញុំស្លាប់មិនខានទេខ្ញុំប្រកាសជារៀបផងគួតផងជាមិនខានទេបងគុណខ្ញុំទៅតែកក់បងគុណឲ្យអូឈប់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 ស្ដាប់អ៊ំសិននេះអ៊ំខលគិតទៅអីទៅបញ្ញាខ្ញុំទៅបន្ទប់ខ្ញុំមិនទាន់ណាអ៊ំអូណែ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 ស្ដាប់អ៊ំសិនណាកុំស្លន់ស្លោពេកតាំងសតិតាំងអារម្មណ៍ស្ដាប់អ៊ំសួរនឹងចាំប្រាប់អ៊ំសិនចាំស្លន់ស្លោតាមក្រោយណាអ៊ំសួរអីទៅអឺអ៊ំចង់សួរថាលោកចែមផឹកកៅស្រាមួយណាហើយលោកពីទ័រផឹកកៅស្រាមួយណាឲ្យប៉ិតប្រកាសពួកយើងបានឆ្លាស់កៅគ្នាបងចែមផឹកកៅខ្ញុំហើយខ្ញុំផឹកកែវរបស់បងចែមអញ្ចឹងមានន័យថាជោគជ័យហើយជោគជ័យហើយចាកុំបារម្ភអីណាជោគជ័យហើយជោគជ័យហើយអេអ៊ំថាម៉េចខ្ញុំដូចជាមិនយល់ទេនេះគឺចេះណាអ៊ំដឹងថានាងនោះប្រកាសជាមករំខានផែនការនេះហើយប្រកាសជាឲ្យផ្លាស់ប្ដូរកែវគ្នាផឹកមិនខានអញ្ចឹងហើយ
អ៊ំយកឈាមតុងនោះទៅដាក់ចូលកែវស្រាលោកពីទ័រពេលដែលនាងវេលាបដូរកែវកែវដែលលាយឈាមតុងនោះវាធ្លាក់ទៅលើដៃលោកចាស់វិញមិនខានអូយពិតជាសប្បាយចិត្តណាលោកពីទ័រកាណាអ៊ំកាណាអ៊ំគួយស្រឡាញ់ណាអ៊ំដាក់ហើយដាក់អ៊ំចោលមិនខ្លាចណាដាក់ចោលមកកុំខកចិត្តអីណាឯងបើសិនជាពេលនេះមិនជោគជ័យទេយើងទៅរកគ្រូថ្មីទៅណាទៅរករហូតដល់ជោគជ័យណានាងតែពេលនេះនាងបេឡាបានដឹងពីកម្រងការយើងអស់ហើយលោកចាំបងចាំកុំខកចិត្តអីណាឯងបើសិនជាពេលនេះមិនជោគជ័យទេយើងទៅរកគ្រូថ្មីទៅណាទៅរករហូតដល់ជោគជ័យណានាងលីងតែពេលនេះនាងបេឡាបានដឹងពីកម្រងការយើងអស់ហើយពួកយើងក៏មិនងាយធ្វើការដែរណាដរាបណាយើងនៅតែអាចមើលឃើញថ្ងៃរះគឺតែមានសង្ឃឹមណាបើមិនអញ្ចឹងទេពួកយើងរំដៃគ្នាបញ្ជាក់លោកចាមតែម្ដងទៅយើងដឹងថាឯងកំពុងតែលួងលោមយើងយើងណាមិនបាននិយាយលួងលោមឯងទេយើងនិយាយអីគឺជាការប៉ັດយើងត្រូវតែមានសង្ឃឹមណានាងលីនអ៊ំខ្សែនេះគិតយ៉ាងម៉េចតើអ៊ំនៅប្រើទៀតអត់ទុកសិនទៅបងមានអាចទុកប្រើការចាប់ការនេះបេឡាបានណាបងជាមិនតុងមកចោះមុនអង្គមបន្សាបស្នែដល់ជើងស្មោកគ្រូរបស់នាងដែលដាក់ឲ្យមកចាំញ៉ាំនោះអីពេលនេះវាកំពុងតែមកចិញ្ចិរិតបណ្ដេញមកចោះជើងស្មោកគ្រូចេញពីក្នុងខ្លួនបងហើយណាបងចាំពីតើអាចពួតាចាំអូចុកខ្លាំងណាអើចេញជាជាអាយទៅ
កាសចាតើឈាមទុំនោះអាចធ្វើឲ្យមួយឈាមស្លាប់ដែរទេនេះលេងលេងយើងអាឡូបងថ្លៃអាឡូពីទ័របងថ្លៃបងឈាមបានផឹកឈាមទុំនោះហើយពេលនេះកំពុងតែកែប្រកិនក្អួតវេទនាខ្លាំងណាស់បងថ្លៃតើគាត់អាចស្លាប់ដែរទេនេះបើគាត់ស្លាប់មែនពួកយើងប្រកាសជាជាប់គុកជាមិនខានទេពីទ័រកុំអានសានស្លាប់អីណាគ្រូបានប្រាប់ថាវាគឺជាអាការៈដែលអន្ទងនឹងវាទៅត្បល់បណ្ដឹងស្នាយឈាមរដូវចេញពីខ្លួនបងចែមណាតែមើលទៅគាត់វេទនាណាបងថ្លៃគាត់អាចស្លាប់បានណាអឺពីទ័រពីទ័រកុំសានស្លាប់ឲ្យណាពីទ័រសម្រួលអារម្មណ៍ណាតិចទៀតខ្ញុំនឹងទៅដល់ហើយចែមនឹងទៅយើងប្រយ័ត្នទៅដល់កៅអៅទៅទៅផ្ទះលោកចែមឥឡូវនេះមកអើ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 យបងចែមសុំទោសណាបងចែមខ្ញុំធ្វើបែបនេះក៏ព្រោះតែចង់ជួយបងបងទ្រាំមកតិចទេណាបងចែមបងបងចែមកើតអីទៅពួកឯងនឹងជាប់គុកតែមិនខានទេចែមចែមលោកចែមលោកចែមលោកចែមបងចែមបងបងចែមបងចែមបងបងចែមបងបងចែមបងបងថ្លៃនាងទីនអីណាបងចាំពេលនេះគាត់មិនហើយខ្ញុំបានលេងសម្បាខ្លួនគាត់រួចរាល់អស់ហើយដោយសារតែគាត់ក្អួតផងរៀបផងទៅធ្វើឲ្យគាត់ហត់រហើយស្លាប់បាត់ស្មារតីទៅតែកុំបារម្ភអីខ្ញុំបានផលិតរួចហើយគាត់គ្មានបញ្ហាទេហើយធូរត្រង់បន្តិចបើចាំកើតអីទៅយើងនឹងមិនលើកលែងឲ្យពួកឯងទាំងអស់គ្នានោះទេយើងនឹងឲ្យប៉ូលីសមកអូសក្បាលពួកឯងចូលគុកឲ្យអស់អើបងចាំគាត់នៅឯណាខ្ញុំបានរៀបចំឲ្យគាត់គេក្នុងបន្ទប់គាត់ហើយណែនឹងឯងចង់ទៅណាទៅរកប្តីយើងយ៉ាងម៉េចពេលនេះយើងទៅជាប្រពន្ធចាំមិនមែនជានឹងឯងទៀតឡើយផុតប្រយុទ្ធនេះទៅនាងលែងមានសិទ្ធិបញ្ជាបងចាំឲ្យធ្វើរឿងស្មោកគ្រោករឿងដែលគ្មានសិលធម៌ទៀតឯងយើងមិនឲ្យឯងឡើងទៅប៉ះពាល់ប្តីយើងទេណាប្តីនាងហ៎អាណាចិនអាណាអេតាស៊ីវិលហើយមានអ្នកណាខ្លះដែលគេទទួលស្គាល់ថានាងជាប្រពន្ធរបស់គាត់នោះនេះនេះកុំមករំខានបងថ្លៃខ្ញុំនាងណាលេងនាងណាលេងកុំប៉ះពាល់ប្តីយើងណាអូនេះអ្នកណាប្រពន្ធអ្នកណាអ្នកណាប្តីអ្នកណាលេងលេងយើងនាងគ្មានសិទ្ធិអីចូលបន្ទប់បងខ្ញុំទេឆាប់ចិត្តតែនេះព្រៀនតា
មុនពេលបញ្ចេញដេញយើងទៅល្អជាងយើងនឹងឲ្យចែមដេញក្បាលពួកឯងចេញពីផ្ទះនេះអោះប៉ានីស្នាននេះដាក់ឲ្យលោកចែមត្រូវបានសាបរលាបអស់ហើយអញ្ចឹងនាងគ្មានសិទ្ធអីទៅបញ្ជាលោកចែមបានទៀតទេដេកសម័យទៅណាព្រោះថាស្នាននេះគ្មានគ្រូខ្លះពូកែណាអាចបំសាបវាបានឡើយនេះគាត់តែជាពាក្យគ្រូស្នាដូចប្រាប់នាងតាតែក៏មិនប្រកាសថាគ្មានអ្នកណាបំសាបបានដែរឆាប់តោមទៅចាំបោកទ្វារលេចចាចាលេចយកអ្នកនាងទីនអង្គុយលេងសិនទៅណាម៉ែនឹងមានមើលភ្ញៀវផងណាចាអ៊ំបងនឹងលែងជាប់បណ្ដាសារបស់អំណាចភពទៀតគ្រប់ព្រួនជាប់ត្រួតបងនឹងលែងឈឺចាប់បេះដូងដោយសារតែអូនទៀតស្ដាប់ស្នែដល់គម្រោងនេះទោះបងដឹងខ្លួនមកវិញបងនៅស្រឡាញ់អូនដូចមុនឬមកក៏បងឈប់ស្រឡាញ់អូនក៏អូនស្ម័គ្រចិត្តដែរនេះជានេះស្័យស្នែមកពេលសុនអោយជាតិនេះអូនសងកំពីមកជាតិមុនរាប់រងតែម្នាក់ឯង
មកអូននោះទេអូនសង្ឃឹមថាបងនឹងលែងជាប់បណ្ដាសារបស់អំណាចភពទៀតគ្រប់ព្រួយនឹងជាប់ត្រួតហើយបងនឹងលែងឈឺចាប់បេះដូងដោយសារតែអូនទៀតខ្ញុំសុំរៀនតមុនឯណាហើយផ្សាយឲ្យជួយមើលថែបងចាំផងនេះបងថ្លៃនឹងនាងទីនមិនចាំគេតែនេះសិនទេចាអត់ទេពេលនេះអ្វីដែលខ្ញុំគួរធ្វើខ្ញុំបានធ្វើហើយឯងប៉ុន្តែបងថ្លៃមិនចាំមើលបងចាំដឹងខ្លួនសិនទេឯងចាមែនហើយអ្នកនាងលីនចាមិនបាច់ទេបើសិនជាគាត់ដឹងខ្លួនហើយគាត់នៅតែស្អប់មុខខ្ញុំនាំទៅធ្វើឲ្យគាត់ក្តៅក្រហាយទៀតបើសិនជាគាត់សាបស្នេហ៍ពិតមែនគាត់ប្រកាសជាតរុកខ្ញុំដល់ខ្លួនឯងខ្ញុំអរគុណដល់ Peter ជាមួយនឹងអ៊ំដែលខំប្រឹងប្រែងធ្វើការងារនេះរហូតដល់បានសម្រេចពេលនេះគ្រប់យ៉ាងគឺស្រេចទៅលើបងចាំតែម្នាក់តែប៉ុណ្ណោះមិនអីទេណាបងថ្លៃពួកយើងធ្វើនេះគឺដើម្បីតែបងចាំអញ្ចឹងចាំខ្ញុំជូនបងថ្លៃនិងអានាងទីនទៅផ្ទះចុះណាកុំអីនៅមើលថែបងចាំចុះខ្ញុំលាទៅសិនឯណាជំរាបលាជំរាបអ៊ំចាសុខសប្បាយតាមផ្លូវអ្នកនាងអរគុណអ៊ំតើអ្នកទៅវិញប្រយ័ត្នផងណាផ្ញើមើលបងថ្លៃខ្ញុំផងកុំបារម្ភអីពួកខ្ញុំមិនចោលគ្នាស្រាប់អីគេដែលយើងខំធ្វើបានសម្រេចហើយចង់ដឹងណាថាព្រឹកនេះមានរឿងអីកាត់ឡើងលឿននាងបេឡាមកក្រាស់នោះទេណោះណែមិនក៏ឯងធ្វើមុខបែបនេះមុខចាំមិនសាប់ស្នែកបានហើយតាឬមួយក៏ឯងខ្វាត់ចិត្តរឿងអីឬក៏ខ្លាចថាមិនឯងមិនសាប់ស្នែកនោះបាន
រឿងនឹងក៏យើងខ្វល់ដែរម្យ៉ាងយើងខ្លាចថាទៅថ្ងៃមុខទៅនាងបេឡានៅគិតរឿងអាក្រក់អីបន្តទៀតមិនដឹងថាគេនៅគិតឬក៏អត់ទេអាយកុំគិតច្រើនពេកអីពួកយើងធ្វើការងារថ្ងៃនេះគឺបានល្អហើយអញ្ចឹងពួកយើងគ្រាន់តែខំប្រឹងប្រែងល្អឲ្យបានច្រើនទៅគឺបានហើយមនុស្សអាក្រក់អាក្រក់ណាគង់តែមានថ្ងៃបញ្ចប់របស់ពួកគេឯងទាំងច្បាប់ប្រទេសហើយច្បាប់ធម្មជាតិទេប្រកាសជាដាក់ទោសគេជាមិនខានទេអាយបានហើយកុំគិតច្រើនពេកយកងួយគេណាគេទៅតែយើងសុំគេអប់ឯងមកណាមុនពេលដល់ប្តីឯងមកយកញ៉ាប់ទៅយកកៅអៅហើយចាក់ចាញ់ពីផ្ទះខ្ញុំទៅរឿងលួយដែលនាងបានលួងលោមយកពីខ្ញុំពេលដែលខ្ញុំត្រូវស្នេហ៍នោះខ្ញុំមិនដេញដោតទេPeter Anna Onlin អូហូនៅមានមុខសួររកប្រពន្ធដើមទាំងតែបងជេរដូចឆ្កែដូចឆ្មានឹងទៀតដែរបងបានធ្វើអ្វីខ្លះដល់បងលិនបងមានចាំទេបងដឹងខ្លួនខ្លះទេចាំខ្ញុំប្រាប់បងទាំងមានប្រពន្ធចុងទាំងតែជេរប្រមាថមើលងាយប្រពន្ធដើមដេញប្រពន្ធដើមជាពីផ្ទះបង្ខំឲ្យប្រពន្ធដើមលែងលះហៅថាមទាំងផ្ទៃប្រពន្ធដើមឲ្យប្អូនទៀតបងមានចាំទេបងចាំបានទាំងអស់គ្រាន់តែបងមិនយល់ថាហេតុអីក៏បងស្អប់មុខអូនលីនខ្លាំងម្ល៉េះព្រោះតែបងធ្វើស្ថានញាងបេឡានឹងហើយបងមិនដឲ្យញាងនោះចូលក្បែរខ្លួនបងងាយពេកទើបធ្វើឲ្យញាងបេឡានោះដាក់ស្នេហ៍បងបានងាយអញ្ចឹងនោះថាម៉េចនេះការដែលបងស្អប់មុខអូនលីនខ្លាំងដោយសារតែបងត្រូវស្នេហ៍របស់ញាងបេឡានឹងអញ្ចឹងហ៎មែនហើយហើយក្រោយពេលដែលបងធ្វើស្នេហ៍អ្នកដែលឈឺចាប់ជាងគេនោះគឺបងលីងនឹងហើយហើយត្រូវឃើញបងយកថ្មីផ្សេងមកគេលើក្រែមួយនេះត្រូវប្តីជេរប្រមាថមើលងាយនៅនឹងមុខស្រីប្រពន្ធចុងចំណែកខ្ញុំវិញត្រូវឈឺមុខស្ទើររាល់ថ្ងៃដោយសារតែវាយជាមួយបងហើយនាងបេឡានោះធ្វើបានអ្នកផ្ទះនេះឲ្យក្តៅក្រហាយគ្រប់គ្នាព្រោះតែបងងប់ងល់ជាមួយនាងធ្វើតាមនាងគ្រប់យ៉ាងអេបងចង់ទៅណាបងទៅយកប្រពន្ធបងមកផ្ទះវិញ
ើយបងមានមើលម៉ោងឯងថាម៉ោងប្រហែលហើយចាំទឹកទៅពេលនេះគាត់គេងលក់អស់ហើយកុំរំខានគាត់អីបងដោះស្រាយរឿងជាមួយនឹងបេឡាឲ្យចប់សិនទៅចាំទៅរកបងថ្លៃរឿងនេះប៉ាម៉ាក់ខឹងបងខ្លាំងណាស់នៅមានទៀតកុំភ្លេចទៅសុំទោសអ្នកគ្រប់ភេក្នុងផ្ទះនេះផងជាពិសេសគឺអ៊ំបងបានប្រមាថទឹកចិត្តអ៊ំខ្លាំងណាស់ព្រមទាំងចង់វាយអ្នកនាងទីនដែលជាមនុស្សស្រីទៀតបងគិតមើលទៅថាបងថោកទាបប៉ុណ្ណាបងដឹងហើយណាបងនឹងសុំទោសអ្នកគ្រប់គ្នាហើយកុំភ្លេចអរគុណខ្ញុំផងខ្ញុំខំដោះលាងសម្អាតមួយទឹកឲ្យបងទាំងធំក្លិនស្អុយពេញច្រមុះនេះកុំទៅនឹកឃើញថាបងធ្លាប់មួយទឹកឲ្យខ្ញុំដែរទេកុំអីខ្ញុំនឹងខ្ចីទ្រាំមើលបងឡើយពីតាបងអរគុណឯងខ្លាំងណាស់ហើយដែលឯងមិនទៅចោលបងហើយឯងក៏ហត់ហើយឯងតែសម្រាកទៅបងនឹងដោះស្រាយកំហុសទាំងអស់ដែលបងបានសាងឡើងដោយខ្លួនឯងបងក៏គេបន្តទៅបងលះហិតលះហៃខ្លាំងហើយតែកុំភ្លេចណាប៉ាម៉ាក់គុំនឹងបងខ្លាំងណាស់ពេលតែគាត់មកដល់សុខខ្មែរវិញបងដឹងតែត្រូវហើយនិយាយទៅស្អីណាបងប្រុសទីបំផុតពួកយើងបានត្រឡប់មកអង្គុយផឹកកាហ្វេជាមួយគ្នាយ៉ាងកក់ក្ដៅបានវិញហើយចាំចាំហ៎មងចាំមងចាំដឹងអត់ថាយប់មិញពួកគេនាំគ្នាផ្ដុំក្បាលធ្វើបាបអូនខ្លាំងណាស់កុំធ្វើអញ្ចឹងឯណាបេឡាបងចាំបងចាំត្រូវតែដេញក្បាលពួកគេចេញពីផ្ទះយើងទៅណាពួកគេធ្វើបាបអូនហើយថែមទាំងមើងងារអូនខ្លាំងណាស់បានហើយណាបេឡាឈប់ធ្វើអញ្ចឹងទៀតទៅនាងឆាប់ចាក់ចេញពីផ្ទះខ្ញុំទៅនាងមិនអាចនៅផ្ទះខ្ញុំបានទៀតទេបងចាំបងចាំអូនមិនសុខចិត្តទេណាបងបានសន្យាជាមួយនឹងអូនហើយថាបងស្រឡាញ់តែអូនម្នាក់គត់បងសន្យាហើយថាពួកយើងនឹងរៀបការជាមួយគ្នាឆាប់ឆាប់នោះអីនេះមកពីនាងដាក់ស្នេហ៍គាត់អញ្ចឹងហើយបានជាវាមិនទៀងទាត់ព្រោះវាមិនមែនជាការសន្យាដែលចេញពីចិត្តស្រឡាញ់ស្មោះតែចេញពីអាគមដែលនាងដាក់គាត់ងងល់នឹងនាងណែបិទតើអញក៏និយាយទៅតាមណាខ្ញុំបានដាក់ស្នេហ៍អីចាំទេកុំធ្វើអញ្ចឹងឯទៀតណាបេឡាខ្ញុំមានប្រពន្ធហើយចាំនាងប្រញាប់ទៅយកកៅអៅហើយចាក់ចាញ់ពីផ្ទះខ្ញុំទៅរឿងលួចដែលនាងបានលួងលោមយកពីខ្ញុំពេលដែលខ្ញុំត្រូវស្នេហ៍នោះខ្ញុំមិនដេញដោតទេចាំបេឡាមិនសុខចិត្តទេណាចាំបានបំផ្លាញខ្លួនបេឡាហើយចាំត្រូវតែទទួលខុសត្រូវលើបេឡាបើខ្ញុំបានប្រើល្បិចបោកប្រាស់យកខ្លួននាងឬក៏មលុបនាងពេលស្វឹងនោះខ្ញុំប្រកាសជាទទួលខុសត្រូវយ៉ាងណាបេឡាមិនព្រមដាច់ខាតចាំបានបំផ្លាញខ្លួនបេឡាហើយចាំត្រូវតែទទួលខុសត្រូវលើបេឡា
បើអញ្ចឹងពួកយើងតស៊ូជាមួយនឹងគ្នានៅតុលាការចុះហើយលួយទាំងនោះខ្ញុំនឹងទាមទារយកពីនាងមកវិញនាងកំភ្លេចណាបេឡាថានាងមិននៅផ្ទះរបស់ខ្ញុំទាំងដឹងថាខ្ញុំមិនទាន់បានលែងលះជាមួយនឹងប្រពន្ធរបស់ខ្ញុំហើយនាងបានលួងលោមយកលួយពីខ្ញុំមិនតិចមើលដុល្លារទេបើចាញ់ក្តីខ្ញុំសុខចិត្តជាប់គុកតែខ្ញុំមិនអាចទទួលយកនាងធ្វើជាប្រពន្ធខ្ញុំបានឡើយនាងបានធ្វើរឿងអ្វីស្មុគគ្រប់មកលើរូបខ្ញុំនាងបានដឹងខ្លួនច្បាស់ណាស់ថាខ្ញុំនេះបោកប្រាស់យកខ្លួនប្រាណនាងឬក៏នាងបោកប្រាស់យកលុយរបស់ខ្ញុំហើយបំបែកប្តីប្រពន្ធរបស់ខ្ញុំនៅទៀតមិនបានទេពេលនេះបងចែមនេះត្រូវកុំស្នេហ៍អញ្ចឹងហើយនាងមិនអាចបង្ហក់គាត់ទៀតបានទេឡើយចែមអូនមិនព្រមទៅណាទាំងអស់អូនមិនសុខចិត្តទេណាបើមិនសុខចិត្តទេយើងអាចតស៊ូជាមួយគ្នានៅតុលាការក៏បានហើយរឿងអភ័យជំនឿអាគមនោះវារៀងពិបាកជឿបន្តិចតែមហាជនគេនឹងជឿព្រោះគេដឹងថាបងចែមមិនបានស្រឡាញ់នាងពីមុនទេហើយពេលនេះបងចែមក៏មិនបានស្រឡាញ់នាងដដែលហើយនៅមានរឿងមួយទៀតពេលដែលបងចែមត្រូវស្នេហ៍នាងបានលួងលោមយកលុយគាត់អស់ច្រើនណាស់ណៃទៅឆាប់ទៅទៅបាត់ទៅសំណាងហើយដែលប៉ះបងព្រោះខ្ញុំជាសុភាពបរោះយើងមិនប្រមបញ្ឈប់តែត្រឹមនឹងឡើយថ្ងៃណាមួយយើងនឹងត្រឡប់មកវិញយើងនឹងធ្វើឲ្យអ្នកក្នុងផ្ទះនេះជួបរឿងក្តៅក្រហាយគ្រប់គ្នាដោយនៅក្នុងបោននេះមែនទេបាញ់អញ្ចឹងខ្ញុំអត់អត់ឈប់ហិចអត់មិនយកអត់មកចោះមិនយកខ្ញុំមិនអាយទេអត់មកនេះអត់តើនាងត្រូវការអ្នកគេងកំដោនាងណាទេខ្ញុំអាចគេងកំដោនាងឲ្យបាត់ឯកាបានណាខ្ញុំនេះគ្រារាសែនឆ្ងាយផុតផែនពូសធាមិននឹកស្មានបានថែណែបនឹកកាយឋានៈខុសគ្នាតែវេរាបានកំណត់ហើយគូកម្មកេងរួមគ្នាលូដល់ខ្សៃ